្តិការណ៍បាល់ទាត់ Tiger Street Football 2020មណ្ឌលខេត្តតាកែវដែលជាមណ្ឌលទី7នៃការប្រកួតជម្រុះចុងក្រោយមណ្ឌលតាមបណ្ដាខេត្តនៅក្នុងឆ្នាំ2020នេះគឺតេទៀងបានក្រុមចូលរួមប្រកួតប្រជែងរហូតដល់48ក្រុមកើនឡើងជាងឆ្នាំ2019ចំនួន16ក្រុមខណៈពេលវេលាប្រកួតក៏ត្រូវបន្ថែមរហូតដល់2ថ្ងៃនេះបយងតាមការបញ្ជាក់ពីលោកទុយវិជការប្រធានគណៈកម្មាធិការបច្ចេកទេសនៃព្រឹត្តិការណ៍បាល់ទាត់ Tiger Street Football 2020នេះឱកាសប្រជុំបច្ចេកទេសនឹងចាប់គូប្រកួតសម្រាប់ការប្រកួតនៅថ្ងៃស្អែកនាសន្តាគារ7 Day ក្រុងតាកែវខេត្តតាកែវនៅរុស្ស៊ីថ្ងៃទី21ខែកុម្ភៈឆ្នាំ2020ប្រធានបច្ចេកទេសរូបនេះបញ្ជាក់ទៀតថាសម្រាប់មណ្ឌលខេត្តតាកែវនេះមានខេត្តចូលរួមចំនួន3គឺខេត្តស្វាយរៀងខេត្តព្រៃវែងនិងខេត្តតាកែវម្ចាស់ផ្ទះដោយដំណើរការប្រកួតប្រជែងរយៈពេល2ថ្ងៃដើម្បីចម្រាញ់យកក្រុមខ្លាំងចំនួន5ទៅប្រកួតនៅវគ្គផ្លេចព្រាត់នៅរាជធានីភ្នំពេញជាមួយមណ្ឌលផ្សេងៗទៀតដែលធ្វើការប្រកួតចម្រាញ់កន្លងមកលោកថា5ក្រុមដែលទទួលបានកៅអីទៅរាជធានីភ្នំពេញប្រចាំមណ្ឌលខេត្តតាកែវដែលជាមណ្ឌលជំរុះតាមខេត្តចុងក្រោយនេះគឺក្រុមដែលឆ្លងផុតវគ្គពាក់កណ្ដាលផ្លេចព្រាត់4ក្រុមជាប់ជាស្ថាពរដែលឡែក1ក្រុមទៀតនឹងធ្វើការចាប់ឆ្នោតជ្រើសរើសយក1ក្រុម2ក្រុមដែលចាញ់ក្នុងវគ្គ8ក្រុមចុងក្រោយតំណាងក្រុមហ៊ុនស្រាបៀរ Tiger បានលើកឡើងថាព្រឹត្តិការណ៍បាល់ទាត់ Tiger Street Football 2020បង្កើតឡើងដើម្បីផ្តល់ឱកាសដល់កីឡាករនៅកម្ពុជាទូទាំងប្រទេសដែលនិយមនិងស្រឡាញ់គាំទ្រវិស័យកីឡាបាល់ទាត់ឲ្យពួកគេមានឱកាសបញ្ចេញសមត្ថភាពនៅលើទីលានបាល់ទាត់ដើម្បីឈានទៅសម្រេចក្តីស្រមៃក្លាយជាកីឡាករអាជីពនៅក្នុងប្រទេសកម្ពុជានាថ្ងៃអនាគតសូមបញ្ជាក់ថា Tiger Street Football 2020មណ្ឌលខេត្តតាកែវគឺជាមណ្ឌលទី7ហើយក៏ជាមណ្ឌលចុងក្រោយនៃការប្រកួតជ្រើសរើសមណ្ឌលតាមបណ្ដាខេត្តចំពោះមណ្ឌលទី7នេះគឺសម្រាប់ជ្រើសរើសយក5ក្រុមឡើងទៅប្រកួតនៅវគ្គផ្លេចព្រាត់នៅរាជធានីភ្នំពេញនៅថ្ងៃទី29ខែកុម្ភៈដល់ថ្ងៃទី1មីនាឆ្នាំ2020ក្រុមជើងឯកប្រចាំមណ្ឌលទទួលបានថវិកា1500ដុល្លារក្រុមជាប់ជើងឯករងទទួលបានថវិកា1000ដុល្លារក្រុមចំណាត់ថ្នាក់លេខ3ទទួលបានថវិកា500ដុល្លារក្រុមចំណាត់ថ្នាក់លេខ4ទទួលបានថវិកា200ដុល្លារ